វិធីចៀនត្រីរបស់គ្រួសារនីមួយៗគឺមានក្បួនធ្វើខុសៗគ្នាវិធីធ្វើរបស់ម៉ែកូនបឺតគឺអត់មានលក្ខណៈអីសាំញ៉ាំច្រើនទេប្រើតែម្សៅស្រួយមួយកញ្ចប់ចៀនត្រីបានស្រួយល្អហើយមានរសជាតិឆ្ងាញ់ទៀតសំខាន់ត្រីគឺអត់ជាប់ផ្ទះទេវានៅរូបរាងដើមបានយ៉ាងល្អកំពុងតែធ្វើធ្វើត្រីរៀបនឹងដាក់បំពងហើយហ្នឹងអ្នកទាំងគ្នាមេល្ងិតរកភ្លៀងម៉ែកូនបឺតមកយកកង់អកុយយកទៅទុកសិនខ្លាចត្រូវភ្លៀងឲ្យតែល្ងិតដល់ល្ងិតដល់ខែវស្សាខែភ្លៀងគឺអញ្ចឹងឯងថ្ងៃនេះម៉ែកូនបឺតបំពងត្រីឡាប់យ៉ាសម្រាប់ម្ហូបពេលល្ងាចឥឡូវយើងធ្វើត្រីរួចរាល់ហើយយើងរៀបចំបង្កាត់ភ្លើងដាក់ខ្លាញ់ទុកនៅនឹងឲ្យក្តៅសិនរងចាំខ្លាញ់យើងក្តៅយើងហាន់គល់ជីបន្សុយត្រៀមម្ទេសត្រៀមខ្ទឹមសទុកម្ដុំសិនសម្រាប់ត្រីមុននឹងយើងយកទៅបំពងយើងយកក្រដាសជូតមាត់នឹងយកមកផ្ដិតផ្ដិតយកទឹកចេញជូតទឹកចេញឲ្យអស់រួចហើយយើងយកម្សៅស្រួយកញ្ចប់វាប្រភេទនេះយកមកចាក់ពីលើសាច់ត្រីលាបវាឲ្យចូលសពសាច់ត្រីអ្នកនរគ្នារួចហើយចាំយើងយកវាទៅដាក់បំពងបងបងដល់គ្នាកុំត្រាម៉ាថាខ្ញុំប្រើផលិតផលថៃដោយសារខ្ញុំឥឡូវនេះកំពុងតែរស់នៅក្នុងផ្ទះលេខ2ហ្នឹងឯងអញ្ចឹងហើយគឺប្រើផលិតផលវាហ្នឹងឯងមិនទាន់បានចុះទៅស្រុកខ្មែរវិញទេចុងខែនេះបានបានចុះទៅបងបងទាំងអស់គ្នាយើងប្រឡាក់ម្សៅរួចរាល់ហើយខ្លាញ់យើងក្តៅចាំយើងយកត្រីយើងយកទៅដាក់ហើយខ្លាញ់ហ្នឹងកុំដាក់ភ្លើងខ្លាំងពេកយើងបំពងវាទុកចោលហ្នឹងកុំភ័យរឿងជាប់ផ្ទះអត់ជាប់ផ្ទះទេប្រើម្សៅប្រភេទនេះបំពងយើងយកម្ទេសខ្ទឹមគល់ជីបន្សុយយកវាទៅក្លុកចូលគ្នាឲ្យម៉ត់បងបងអត់ចូលចិត្តម្ទេសដាក់តែ4 5គ្រាប់ក៏បានដែរ រួចហើយយើងដួសម្ទេសនឹងទុកម្ដុំសិនឥឡូវយើងក៏លែកមកមើលត្រីរបស់យើងគឺចាប់ផ្ដើមក្រៀមបដាបដាហើយនេះដល់ឃើញទេត្រីអត់មានជាប់ផ្ទះទេនៅរូបរាងដើមស្អាតមែនទែនសម្រាប់យើងនៅខ្មែរគឺប្រើម្សៅស្រួយខ្មែរនឹងអ្នកនរគ្នាក៏យើងអាចយកមកបំពងត្រីបានដែរឃើញទេអ្នកនរគ្នានេះត្រីរបស់យើងអត់មានជាប់ផ្ទះទេបំពងវាឲ្យឡើងស្រួយបំពងវាទៅរឿយរឿយអ្នកនរគ្នាកុំខ្លាចខ្លោចយើងប្រើភ្លើងតិចតិចបំពងវាទៅរឿយរឿយស្រួយដល់ឆ្អឹងតែម្ដងនៅពេលយើងហូបស្រួយមានរសជាតិឆ្ងាញ់នេះខ្ញុំមកលើកត្រីថតឲ្យបងបងអ្នកគ្នាមើលផ្ទាល់ថតខ្លួនឯងផ្ទាល់តែម្ដងមើលត្រីអត់មានអាលេះសាច់អីត្រង់ណាទេគឺនៅល្អទាំងអស់យើងបំពងត្រីរួចរាល់ហើយឥឡូវយើងមកធ្វើទឹកម្ទេសដើម្បីដាក់រោយពីលើសាច់ត្រីវិញម្ដងយើងដាក់ខ្លាញ់នឹងក្តៅហើយយើងយកម្ទេសដែលបានក្លុកជាមួយនឹងខ្ទឹមគល់ជីបន្សុយមិញហ្នឹងយកមកដាក់បំពងឡើងឈ្ងុយហើយចាំយើងដាក់ទឹកពីងប៉ោះនេះមកកូន10យើងឆាទឹកពីងប៉ោះហ្នឹងឲ្យចូលគ្នាបន្តិចមកចាំយើងដាក់ជាមួយនឹងទឹកស៊ីអ៊ីវមួយស្លាបព្រាបាយដាក់ប៊ីចេងបន្តិចដាក់ស្ករបន្តិចដាក់ម្សៅស៊ុបខ្នុរបន្តិចនិយាយរួមទៅរសជាតិវាយករាងផ្អែមណាអ្នកគ្នាផ្អែមហឹរហើយយើងដាក់ទឹកត្រីបន្តិចមកដើម្បីវាចាប់ជាតិកាន់តែមានរសជាតិឆ្ងាញ់សម្រាប់រសជាតិរបស់វាគឺយើងយករសជាតិផ្អែមហឹរដាក់ស្ករឲ្យរាងច្រើនបន្តិចមកយើងឆាគ្រឿងបានចូលគ្នាល្អហើយយើងភ្លក់មើលមកឆ្ងាញ់ល្មមហើយយើងយកត្រីដែលយើងបានបំពងមិញហ្នឹងយកមកដាក់ចូលឬក៏អ្នកទាំងអស់គ្នាលើកអាទឹកម្ទេសហ្នឹងចេញពីភ្លើងយកទៅដាក់រោយនៅលើត្រីក៏បានបើយើងទុកនៅលើភ្លើងយូរពេកវាអាចនឹងខ្លោចបានអញ្ចឹងហើយយើងអាចលើកវាយកទៅដាក់រោយពីលើសាច់ត្រីក៏បានដែរយកត្រីរបស់យើងយកទៅដាក់លើថាសមួយមកបន្ទាប់មកយើងយកទឹកម្ទេសហ្នឹងយកទៅដាក់រោយពីលើទៅរោយទាំងសងខាងរោយឲ្យជោគទឹកដាក់នៅក្នុងផ្ទះដូចម៉ែកូនបឺតចេះក៏បានដែរប៉ុន្តែវាខ្លោចអាទឹកម្ទេសហ្នឹងលឿនសម្រាប់មុខម្ហូបមួយមុខនេះធានាតែឆ្ងាញ់ហូបអស់បាយពីឆ្នាំងអត់ដឹងខ្លួនទេអ្នកនរគ្នារៀងហិលហិលតិចតិចផ្អែមផ្អែមតិចតិចហូបជាប់មាត់តែម្ដងជាពិសេសត្រីយើងបំពងបានឡើងស្រួយហូបទាំងឆ្អឹងតែម្ដងអ្នកទាំងអស់គ្នាបងបងណាអូសមកឃើញវីដេអូម៉ែកូនបឺតហើយល្ងាចនេះមិនដឹងជាធ្វើម្ហូបអីហូបបាយទិញត្រីឡាប់យ៉ាពីរមកយកមកធ្វើស្អាតមកដាក់បំពងតាមម៉ែកូនបឺតមកម្សៅស្រួយប្រភេទណាក៏បានដែរអ្នកគ្នាអាចយកមកបំពងបានដូចគ្នាជាពិសេសបងបងយើងនៅខ្មែរយើងត្រូវតែគ្រប់គ្រងផលិតផលខ្មែរទិញម្សៅស្រួយខ្មែរយកមកដាក់បំពងមកកំប្រើម្សៅស្រួយស្រុកគេដូចខ្ញុំចេះដោយសារខ្ញុំនៅស្រុកគេចេះចឹងហើយយើងមានតែផលិតផលរបស់គេទេចិត្តប្រើរបស់គេសិនទៅតលតែចុងខែបានម៉ែកូនបឺតបានចុះទៅនៅស្រុកខ្មែរអាម៉ែកូនបឺតឲ្យខ្ញុំបានចុះទៅនៅខ្មែរគឺខ្ញុំផ្សព្វផ្សាយពីផលិតផលរបស់ខ្មែរប្រើផលិតផលរបស់ខ្មែរគឺដាច់ខាតគឺខ្ញុំមិនប្រើផលិតផលរបស់គេដាច់ខាតតែម្ដងបងបងអ្នកគ្នាចាំជួយគ្រប់គ្រងម៉ែកូនបឺតផងពេលម៉ែកូនបឺតចុះទៅដល់ខ្មែរនឹងថតពីម្ហូបខ្មែរបង្ហោះថតពីផលិតផលខ្មែរថតពីផលិតផលនៅក្នុងស្រុកចុងក្រោយក៏អរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំទាំងពីរ។